និងខ្ញុំបរិសាសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីគណៈនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាការផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់ទូរទស្សន៍ BTV នៅក្នុងកម្មវិធី BTV Top Story នាពេលថ្ងៃត្រង់អាដាមចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានទទួលជួបពិភាក្សាការងារជាមួយនឹងប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យខេសិនបណ្ឌិតប្រទេសថៃនិងលោកសាស្ត្រាចារ្យផាកនព្រីយ៉ាកននាយកគ្រប់គ្រងកម្មវិធីរដ្ឋបាលសាធារណៈនៃសាកលវិទ្យាល័យនៅទីស្តីការក្រសួងនៅថ្ងៃទី7កញ្ញាជាកិច្ចចាប់ផ្ដើមលោកបណ្ឌិតវ៉ាឡុបស៊ូវ៉ាន់ដេនិងគណៈប្រតិភូបានសម្ដែងនៅការអបអរសាទរចំពោះអាដាមចៃបរិនដែលត្រូវបានព្រះមហាក្សត្រប្រោសព្រះរាជទានជារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងដោយទទួលបាននូវការទុកចិត្តពីសំណាក់រដ្ឋាភិបាលនៅភារកិច្ចថ្មីសម្រាប់អាណត្តិថ្មីនេះលោកបណ្ឌិតបានបន្តថាសាកលវិទ្យាល័យនៃប្រទេសថៃមានបំណងផ្តល់អាហារូបករណ៍ជូនដល់និស្សិតមន្ត្រីរាជការរបស់ក្រសួងធម្មការនិងសាសនាក្នុងនោះកម្រិតនៃការសិក្សាមានថ្នាក់បរិញ្ញាបត្រថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតហើយចំណុចសំខាន់នៅក្នុងការសិក្សានេះមាន2ជម្រើសទី1គឺការសិក្សាក្នុងសាកលវិទ្យាល័យផ្ទាល់នៅប្រទេសថៃទី2សិក្សាតាមប្រព័ន្ធពីចម្ងាយទន្ទឹមនឹងនោះសម្រាប់និស្សិតក៏ដូចជាមន្ត្រីរាជការដែលទទួលបាននូវអាហារូបករណ៍នេះទាំងការស្នាក់នៅនិងការសិក្សាបញ្ចប់ថ្នាក់បរិញ្ញាបត្រថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតលើឯកទេសរដ្ឋបាលសាធារណៈការសិក្សានេះគឺមានរយៈពេល2ឆ្នាំ3ឆ្នាំនិង4ឆ្នាំគឺសាកលវិទ្យាល័យជាអ្នករ៉ាប់រងបង់ថ្លៃជូនទាំងស្រុងជាការឆ្លើយតបអាដាមចៃបរិនបានឯកភាពចំពោះការលើកឡើងរបស់ប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យកាសិនបណ្ឌិតប៉ុន្តែសូមឲ្យខាងសាកលវិទ្យាល័យធ្វើលិខិតចូលរួមក្រសួងធម្មការនិងសាសនាថាតើការផ្តល់អាហារូបករណ៍នេះថ្នាក់បរិញ្ញាបត្រចំនួនប៉ុន្មានអ្នកថ្នាក់អនុបណ្ឌិតចំនួនប៉ុន្មានអ្នកនិងថ្នាក់បណ្ឌិតចំនួនប៉ុន្មានអ្នកហើយផ្តល់ទៅលើឯកទេសអ្វីខ្លះដើម្បីងាយស្រួលដល់ក្រសួងធម្មការនិងសាសនាធ្វើការផ្សព្វផ្សាយដល់និស្សិតឬមន្ត្រីរាជការយល់អំពីកម្មវិធីសិក្សាព្រមទាំងជ្រើសរើសជំនាញឲ្យសមស្របនឹងពេលវេលាឆ្លៀតក្នុងឱកាសនោះអាដាមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសូមអរគុណដល់សាកលវិទ្យាល័យកាសុមបណ្ឌិតនៃព្រះរាជាណាចក្រថៃដែលបានផ្ដល់អាហារូបករណ៍ដល់ក្រសួងធម្មការនិងសាសនាផ្ដល់ជូនដល់និស្សិតក៏ដូចជាមន្ត្រីក្រសួងដែលមានសមត្ថភាពទទួលអាហារូបករណ៍នេះបញ្ជាក់អំពីចំណងមិត្តភាពដែលមានស្រាប់រវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃកាន់តែរឹងមាំបន្ថែមទៀតទៅលើគ្រប់វិស័យសូមបញ្ជាក់ថាសាកលវិទ្យាល័យកាសុមបណ្ឌិត University ប្រទេសថៃត្រូវបានបង្កើតឡើងនៅឆ្នាំ1960មានឈ្មោះដើមថាសាលារៀនកាសុមពេទ្យាមានបង្រៀនកម្រិតអនុវិទ្យាល័យពីថ្នាក់ទី1ដល់ថ្នាក់ទី6និងក្រោយមកនៅឆ្នាំ1968បានក្លាយទៅជាវិទ្យាស្ថានពហុបច្ចេកវិទ្យាខេសិមដោយមានបន្ថែមបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រោយមកនៅឆ្នាំ1987បានក្លាយទៅជាវិទ្យាស្ថានខេសិមបណ្ឌិតបន្តមកទៀតនៅឆ្នាំ1993បានវិវត្តខ្លួនទៅជាសាកលវិទ្យាល័យកាសិមបណ្ឌិត University ដែលមានការទទួលស្គាល់ដោយក្រសួងអប់រំនៃព្រះរាជាណាចក្រកម្ពុជា